វៀតណាមបានដាក់ការបញ្ជាទិញអាវុធពីប្រទេសរុស្ស៊ីដែលមានតម្លៃជាង 1,000 លានដុល្លាររបាយការណ៍នេះបានធ្វើឡើងនៅក្នុងអំឡុងពេលដំណើរទស្សនកិច្ចទៅកាន់ប្រទេសរុស្ស៊ីរបស់អគ្គលេខាធិការបក្សកុម្មុយនីសវៀតណាមជាណាក៏ដោយគ្មានឡើយព័ត៌មានលម្អិតជុំវិញកិច្ចព្រមព្រៀងនៃការបញ្ជាទិញនេះនៅប្រទេសកូរ៉េខាងត្បូងមជ្ឈមណ្ឌលគ្រប់គ្រងនឹងការពារជំងឺបានប្រកាសដឹងនៅថ្ងៃសៅរ៍ថាមានបុរសជនជាតិកូរ៉េខាងត្បូងវ័យ61ឆ្នាំម្នាក់កំពុងត្រូវបានសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យនាទីក្រុងសេអ៊ូលក្រោយពីបានរកឃើញថាមានរោគសញ្ញាផ្លូវដង្ហើមនៅមជ្ឈមបុព្វាឬមឺសបើតាមមន្ត្រីកូរ៉េខាងត្បូងបុរសវ័យ61ឆ្នាំរូបនេះត្រូវបានគេរកឃើញថាមានរោគសញ្ញាជំងឺផ្លូវដង្ហើមមឺសក្រោយពីត្រឡប់មកពីប្រទេសគុយវ៉េតកាលពីថ្ងៃទី6ខែកញ្ញាសូមបញ្ជាក់ថានេះគឺជាករណីទី1នៅក្នុងឆ្នាំ2018នេះបន្ទាប់ពីជំងឺផ្លូវដង្ហើមមឺសបានផ្ទុះឡើងនៅក្នុងប្រទេសកូរ៉េខាងត្បូងយ៉ាងខ្លាំងក្លាកាលពីឆ្នាំ2015នៅក្នុងប្រទេសចិនការិយាល័យពន្ធដារបានប្រកាសឲ្យដឹងនៅថ្ងៃសៅរ៍ពីកំណើនសំណល់ពាណិជ្ជកម្មចិនជាមួយអាមេរិកដែលមានដល់ទៅជាង310,000លានដុល្លារក្នុងខែសីហាកន្លងទៅនេះគឺជាសក្ខីកម្មមួយដែលបន្តបញ្ជាក់ថាទោះបីជាចិននិងអាមេរិកកំពុងតែមានសង្គ្រាមពាណិជ្ជកម្មរវាងគ្នាដោយប្រើវិធានការដំឡើងពន្ធក៏ដោយក៏ការនាំចេញទំនិញចិនទៅកាន់អាមេរិកកំពុងតែបន្តកើនជានិច្ចដំណឹងមួយនេះពិតជាធ្វើឲ្យលោកដូណាល់ត្រាំរឹតតែខឹងយ៉ាងខ្លាំងថែមទៀតយើងបានចាប់ព័ត៌មានអន្តរជាតិដោយបន្តនិយាយតទៅនឹងចិនដែរមន្ត្រីការទូតជាន់ខ្ពស់របស់រដ្ឋាភិបាលចិនកំពុងតែស្ថិតនៅក្នុងប្រទេសប៉ាគីស្ថានដើម្បីចូលរួមកិច្ចប្រជុំជាន់ខ្ពស់ជាលើកដំបូងចាប់តាំងពីនាយករដ្ឋមន្ត្រីថ្មីរបស់ប៉ាគីស្ថានលោកអ៊ីមរ៉ានខានបានឡើងកាន់តំណែងសូមជម្រាបជូនថាក្រុងប៉េកាំងបានសន្យាថានឹងផ្តល់ប្រាក់កម្ចី 57,000 លានដុល្លារដល់ប្រទេសប៉ាគីស្ថានដែលជាផ្នែកមួយនៃគម្រិតប្រយុទ្ធផ្ដើមក្នុងការពង្រឹងទំនាក់ទំនងកាន់តែស៊ីជម្រៅរវាងប្រទេសទាំងពីរនៅថ្ងៃសៅរ៍ម្សិលមិញអង្គការសហប្រជាជាតិបានទទួលស្គាល់ពីភាពបរាជ័យក្នុងការរៀបចំឲ្យមានកិច្ចចរចារវាងភាគីជម្លោះនៅក្នុងប្រទេសយេម៉ែនទីបំផុតក្រុមអ្នកតំណាងឲ្យពួកឧទាមហ៊ូទីមិនបានធ្វើដំណើរទៅកាន់ទីក្រុងសេណែវប្រទេសស្វីសដើម្បីជួបចរចាជាមួយក្រុមអ្នកតំណាងឲ្យរដ្ឋាភិបាលទីក្រុងសាណានោះទេបន្ទាប់ពីបានរងចាំតាំងពីថ្ងៃប្រហ័សទី6ខែកញ្ញាមកក្រុមអ្នកតំណាងឲ្យរដ្ឋាភិបាលក៏បានសម្រេចចិត្តវិលត្រឡប់ចូលស្រុកវិញកាលពីថ្ងៃសៅរ៍និងបានចោទក្រុមឧទាមពីបទធ្វើវិច្ឆេទកម្មលើកិច្ចចរចាក្នុងការស្វែងរកដំណោះស្រាយបញ្ចប់សង្គ្រាមដែលបានអូសបន្លាយតាំងពី3ឆ្នាំយ៉ាងណាក៏ដោយប្រធានពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសំណុំរឿងយេម៉ែនលោកម៉ាតាំងគ្រីស្វីបានទម្លាក់កំហុសទៅលើភាគីណាមួយនោះទេនិងសង្ឃឹមរកឲ្យបាននូវកិច្ចព្រមព្រៀងនៅពេលខាងមុខសូមស្ដាប់ប្រសាសន៍របស់លោកម៉ាតាំងគ្រីស្វី There was every effort made on the part of Ansarallah themselves to come hereThey wanted to come here. They want to come here. They will come here. Ansar al-Allah ដែលជាសកម្មនយោបាយនៃចលនាឧទាមហ៊ូទីបានប្រឹងប្រែងគ្រប់បែបយ៉ាងដែលអាចធ្វើទៅបានដើម្បីធ្វើដំណើរមកកាន់ទីនេះពួកគេពិតជាចង់មកកាន់ទីនេះហើយពួកគេនឹងធ្វើដំណើរមកកាន់ទីនេះវាជារឿងពិតដែលអង្គការសហប្រជាជាតិនិងរដ្ឋាភិបាលទីក្រុងសាណាបានធ្វើអ្វីៗគ្រប់យ៉ាងទាំងអស់ដើម្បីអាចឲ្យពួកគេធ្វើដំណើរមកកាន់ទីនេះតែទីបំផុតយើងមិនបានទទួលជោគជ័យដូចដែលយើងចង់បានទេវាមានបញ្ហាជាច្រើនដើម្បីដោះស្រាយហើយយើងមិនអាចដោះស្រាយបានទៅតាមពេលវេលាដែលកំណត់រឿងរ៉ាវមួយនេះក៏បានរីកកាន់តែធំនិងស្មុគស្មាញនារយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះយ៉ាងណាក៏ដោយនេះមិនមែនជាលើកទី1ទេដែលយើងបានប្រឈមមុខនឹងបញ្ហាច្រំដែលមួយនេះក្នុងបរិបទនៃចំនួននៃយេម៉ែននៅពេលណាមួយដែលយើងរកឃើញផ្លូវត្រូវយើងនឹងធ្វើឲ្យមានភាពចម្រើន
And once we get through the gate, we'll get some progress. នៅថ្ងៃសៅរ៍ម្សិលមិញក្រុមសកម្មជនបរិស្ថាននៅក្នុងក្របប្រទេសទូទាំងពិភពលោកបានរៀបចំក្បួនបាតកម្មដើម្បីទាមទាររដ្ឋាភិបាលឲ្យយកចិត្តទុកដាក់បន្ថែមលើបញ្ហាអាកាសធាតុអ្វីដែលពួកគេចង់បាននោះគឺវិធានការជាក់ស្តែងក្នុងការទប់ស្កាត់កំណើនសីតុណ្ហភាពនៅក្នុងបរិយាកាសក្បួនបាតកម្មសកលដើម្បីអាកាសធាតុពេលនេះបានធ្វើឡើងក្នុងពេលដែលកិច្ចប្រជុំនៅក្នុងទីក្រុងបាងកកប្រទេសថៃគឺដើម្បីត្រៀមរៀបចំជំនួបកម្ពុជាស្តីពីអាកាសធាតុ COP24 ដែលត្រូវបានបញ្ចប់នៅថ្ងៃអាទិត្យនេះសូមស្ដាប់គុជគុនធីរាក្បួនបាតកម្មសកលដើម្បីអាកាសធាតុត្រូវបានគេឲ្យឈ្មោះថាក្រោកឈរឡើងដើម្បីអាកាសធាតុពីប្រទេសអូស្ត្រាលីឆ្លងចូលប្រទេសហ្វីលីពីនដោយកាត់តាមប្រទេសថៃដែលកំពុងធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំសម្រាប់ត្រៀមជំនួបកម្ពុជាស្ដីពីអាកាសធាតុ COP24 ក្នុងប្រទេសប៉ូឡូញនាពេលខាងមុខក្បួនបាតកម្មរបស់ក្រុមសកម្មជនបរិស្ថានពេលនេះបានចាប់ផ្ដើមមុនគេនៅអាស៊ីមុននឹងបន្តនៅអឺរ៉ុបបន្តមកនៅអាមេរិកក្នុងទីក្រុងបាងកកប្រទេសថៃមានបាតកោចូលរួមជិត200នាក់ជាមួយនឹងផ្ទាំងបដារួមនឹងសម្ដែងបរិហារអាមេរិករបស់លោកដូណាល់ត្រាំដែលបានដកអាមេរិកចេញពីកិច្ចព្រមព្រៀងក្រុងប៉ារីស COP21 ស្ដីពីអាកាសធាតុអាមេរិកជាភាគីដែលមានចំណែកធំណាស់នៅក្នុងបញ្ហាអាកាសធាតុដូច្នេះអាមេរិកត្រូវតែចូលរួមដោះស្រាយនេះជាការថ្លែងរបស់បាតកោស្ត្រីម្នាក់ជាមួយនឹងការដកខ្លួនចេញពីកុប21អាមេរិកលែងស្ថិតក្នុងវងល្បែងទៀតឡើយតែគឺអាមេរិកដែលកំពុងបន្តដាក់ច្បាប់នេះជាពាក្យរិះគន់របស់បាតកោម្នាក់ទៀតនៅក្នុងទីក្រុងម៉ានីប្រទេសហ្វីលីពីនចំនួនបាតកោមានរហូតដល់ទៅ800នាក់ជាមួយនឹងបដាទៀមទាឲ្យបិទបញ្ចប់ធម្មពលបានមកពីជួងថ្មទៅជាធម្មពលបៃតងដែលមិនបំពុលបរិយាកាសគួររំលឹកជូនថាហ្វីលីពីនជាប្រទេសដែលប្រភពធម្មពលបានពឹងសឹងតែទាំងស្រុងលើមជ្ឈមណ្ឌលដើរដោយជួងថ្មនៅអាមេរិកក្បួនបាតកម្មដើម្បីអាកាសធាតុនឹងត្រូវរៀបចំក្រោមទ្រង់ទ្រាយធំក្នុងទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូដែលជាទីកន្លែងត្រូវរៀបចំជំនួបកម្ពុជាពិភពលោកនៃទីក្រុងនឹងរោងចក្រសហគ្រាសដើម្បីអាកាសធាតុចាប់ពីថ្ងៃទី12កញ្ញាខាងមុខតទៅអ្នកកាសែតជនជាតិភូមា2នាក់ដែលធ្វើការឲ្យភ្នាក់ងារព័ត៌មាន Reuters ទី1ឈ្មោះ Valon អាយុ32ឆ្នាំនិងទី2ឈ្មោះខ្យល់សឺអ៊ូអាយុ28ឆ្នាំត្រូវបានតុលាការក្រុងរងគូនកាត់ទោសឲ្យជាប់ពន្ធនាគារ7ឆ្នាំពីបទកាន់កាប់ឯកសារសម្ងាត់ដែលអាចបង្កផលប៉ះពាល់ដល់សន្តិសុខជាតិអ្នកកាសែតទាំងពីរត្រូវបានគេចាប់បញ្ជូនចេញពីតុលាការតាមរថយន្តសម្ដៅយកទៅមន្ទីរឃុំឃាំងនៅចំពោះមុខទឹកភ្នែករលីងរលងរបស់ក្រុមគ្រួសារមុននឹងឡើងឡានលោកចសឺអ៊ូបានស្រែកថារដ្ឋាភិបាលអាចចាប់យើងដាក់គុកបានតែมันអាចខ្ទប់ភ្នែកប្រជាជនมันឲ្យមើលឃើញអំពើអយុត្តិធម៌នោះទេសូមបញ្ជាក់ថាអ្នកកសែតទាំងពីរត្រូវជាប់ឃុំឃាំងតាំងតែពីខែធ្នូឆ្នាំ2017ម្លេះការចាប់ឃាត់ខ្លួនបានធ្វើឡើងក្រោយពេលដែលអ្នកកសែតទាំងពីរបានធ្វើការអង្កេតស្រាវជ្រាវស្វែងរកការពិតទាក់ទិនទៅនឹងហេតុការណ៍កាប់សម្លាប់ជនជាតិរ៉ូហីងយ៉ាជាច្រើនអ្នកនៅឯភូមិអ៊ីនឌីនក្នុងរដ្ឋរាខីននៅរវាងដើមខែកញ្ញាឆ្នាំ2017អ្នកកសែតទាំងពីរបានស្រាវជ្រាវរកបានឯកសារជាច្រើនរបស់កងទ័ពភូមានិងសមត្ថកិច្ចរដ្ឋរាខីនស្ដីពីប្រតិបត្តិការចេញសម្លាប់ប្រជាជនរ៉ូហីងយ៉ាសាធិការរបស់តុលាការភូមាដែលកាត់ទោសអ្នកកសែតទាំងពីរនេះបានរងការរិះគន់ជាខ្លាំងអ្នកតំណាងអង្គការសហប្រជាជាតិដែលមានវត្តមានស្ដាប់អង្គសាវនាការបានលើកឡើងថាលោកនៅតែអំពាវនាវឲ្យមានការដោះលែងអ្នកកសែតទាំងពីរអង្គការ Fortify Right បានលើកឡើងថាអ្នកកសែតភូមាទាំងពីរគឺជាគំរូវីរភាពនៃការស្រាវជ្រាវស្វែងរកការពិតស្ដីអ
ំពីឧក្រិដ្ឋកម្មសម្លាប់រង្គាលបង្កឡើងដោយកងទ័ពភូមាដែលធ្វើទៅលើជនស្លូតត្រង់រូហីញ៉ាដោយឡែកទីភ្នាក់ងារព័ត៌មាន Reuters បានចេញសេចក្តីប្រកាសមួយថ្កោលទោសដីការបស់តុលាការភូមានេះ Reuters បានលើកឡើងថាបទចោទប្រកាន់ទាំងអស់គឺជាការរៀបចំដំឡើងប្រឌិតទាំងស្រុងដើម្បីបំបិទមាត់អ្នកកសែតនិងបណ្ដាញព័ត៌មានដែលហ៊ានចុះផ្សាយស្តីពីសកម្មភាពឧក្រិដ្ឋរបស់កងទ័ពភូមាសូមបញ្ជាក់ថាការកាត់ទោសនេះកំពុងតែរុញច្រានគេឈ្មោះកិត្តិស័ព្ទរបស់លោកស្រីអ៊ុងសានស៊ូជីឲ្យកាន់តែធ្លាក់ចុះកាលពីថ្ងៃច័ន្ទសប្តាហ៍មុនមន្ត្រីជំនាញអង្គការសហប្រជាជាតិបានចេញរបាយការណ៍មួយដោយបានចោទដោយត្រង់ៗទៅលើកងទ័ពភូមាថាបានធ្វើសកម្មភាពសម្លាប់រង្គាលប្រឡាយពូជសាសន៍ទៅលើប្រជាជនអ៊ីស្លាមរូហីញ៉ាកាលពីថ្ងៃអង្គារសប្តាហ៍មុននេះដែរក្រុមប្រឹក្សាសន្តិសុខបានពិភាក្សាគ្នាពីបំណងដាក់ពាក្យប្តឹងទៅកាន់តុលាការព្រហ្មទណ្ឌអន្តរជាតិដើម្បីកាត់ទោសមន្ត្រីកងទ័ពភូមាចំណែកកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍មុននៅឯទីក្រុងរងគូនមានមនុស្សជាង100នាក់បានមកជួបជុំគ្នាធ្វើបាតកម្មបរិហារពីការរំលោភសិទ្ធិសេរីភាពសារព័ត៌មានហើយបានអំពាវនាវឲ្យដោះលែងអ្នកកាសែតទាំងពីររូបលោកអ្នកនាងកំពុងស្ដាប់បច្ចុប្បន្នភាពពិភពលោកប្រចាំសប្ដាហ៍ RFI នៅក្នុងប្រទេសហ្វីលីពីនចៅវាយក្រុងហ្វីលីពីនម្នាក់ដែលជាប់ឈ្មោះក្នុងបញ្ជីខ្មៅពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀនរបស់លោកប្រធានាធិបតីឌូតាតេត្រូវបានគេបាញ់សម្លាប់កាលពីថ្ងៃពុធនៅឯការិយាល័យរបស់លោកគេនៅមិនទាន់ដឹងពីមូលហេតុនៃការសម្លាប់នេះនៅឡើយទេហើយករណីនេះកំពុងស្ថិតនៅក្រោមការស៊ើបអង្កេតរបស់ប៉ូលីសនេះបើយោងតាមរបាយការណ៍របស់អាជ្ញាធរហ្វីលីពីនសំស្ថាបព័ត៌មានរបស់អង្គកំអន់ដែលវិទ្យុយើងបានចាប់ផ្សាយកាលពីថ្ងៃពុធក្រោយការបាញ់សម្លាប់នេះមន្ត្រីប៉ូលីសជាន់ខ្ពស់ហ្វីលីពីនម្នាក់បានប្រាប់ទីភ្នាក់ងារសារព័ត៌មានបារាំង AFP ថាមុនពេលកើតហេតុមានសាកសួរឃើញមានមនុស្សប្រដាប់ដោយអាវុធចំនួន4នាក់ដែលចេញពីឡានពណ៌សមួយគ្រឿងហើយដើរចូលសាលាក្រុងខណៈពេលដែលចៅហ្វាយក្រុងរដ្ឋរងដាគឺលោកម៉ារីយ៉ូណូប្លុងកូកំពុងតែលងលក់ក្នុងដំណេករហូតមកដល់ពេលនេះគេនៅមិនទាន់រកឃើញពីមូលហេតុនៅពីក្រោយការបាញ់សម្លាប់នៅឡើយនោះទេហើយគេកំពុងតែមានការងឿងឆ្ងល់ថាហេតុអ្វីបានជាលោកម៉ារីយ៉ូណូប្លុងកូស្ថិតនៅក្នុងការិយាល័យរបស់លោកពេញមួយយប់យ៉ាងដូច្នោះទោះជាយ៉ាងណាក្តីមន្ត្រីប៉ូលីសហ្វីលីពីនបានបញ្ជាក់ប្រាប់ថាលោកម៉ារីយ៉ូណូប្លុងកូគឺជាបុគ្គលមានឈ្មោះនៅក្នុងបញ្ជីខ្មៅរបស់ប្រធានាធិបតីដ៏មានអំណាចរបស់ប្រទេសគឺលោកឌុយតាតេពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀនខុសច្បាប់តាមពិតទៅលោកម៉ារីយ៉ូណូប្លុងកូមិនមែនជាចៅហ្វាយក្រុងទី1ទេដែលត្រូវបានគេសម្លាប់កន្លងទៅថ្មីៗនេះមានករណីបាញ់សម្លាប់ដល់3រន្ទើមួយទៅលើចៅហ្វាយក្រុងម្នាក់នៅភូមិខាងត្បូងទីក្រុងម៉ានីលហើយបើកត់រហូតមកដល់ពេលនេះមានចៅហ្វាយក្រុងឬក៏អភិបាលរងក្រុងយ៉ាងហោចណាស់ក៏6នាក់ដែរត្រូវបានគេសម្លាប់នៅក្នុងប្រទេសហ្វីលីពីនរាប់ចាប់តាំងពីខែឧសភាមកដោយឡែកអ្នកខ្លាំមើលសិទ្ធិមនុស្សបាននិយាយថាហ្វីលីពីនគឺជាប្រទេសមួយដែលមានវប្បធម៌នយោបាយហិង្សាក្នុងការកាប់សម្លាប់ជាពិសេសគឺគោលនយោបាយបង្ក្រាបគ្រឿងញៀនរបស់លោកប្រធានាធិបតីឌូតាតេសូមជម្រាបជូនថាចាប់តាំងពីឈ្នះការបោះឆ្នោតនៅពាក់កណ្ដាលឆ្នាំ2016មកលោកប្រធានាធិបតីដូចតាក់ទេបានចាប់ផ្ដើមយុទ្ធនាការបោះសម្អាតការជួញដូរគ្រឿងញៀននៅក្នុងប្រទេសយ៉ាងផុសផុលហើយបើតាមប៉ូលីសហ្វីលីពីនមានអ្នកជួញដូរគ្រឿងញៀនឬក៏អ្នកប្រើប្រាស់គ្រឿងញៀនចំនួនជាង4000នាក់ហើយដែលត្រូវបានសម្លាប់លោកអ្នកនាងកំពុងស្ដាប់បច្ចុប្បន្នភាពពិភពលោកប្រចាំសប្ដាហ៍អេរីស៊ីក្រស
សួងការពារជាតិអាមេរិកនិងឥណ្ឌាបានយល់ព្រមគ្នាថានឹងធ្វើសមយុទ្ធយោធារួមគ្នាទាំងកងទ័ពជើងគោកនិងជើងទឹករួមទាំងជើងអាកាសផងនៅរវាងឆ្នាំ2019នេះគឺជាការសន្យារបស់ប្រទេសទាំងពីរក្នុងឱកាសវេទិកាកំពូលមួយរៀបចំធ្វើនៅទីក្រុងញូដេលីកាលពីថ្ងៃទី6ខែកញ្ញាដោយមានការចូលរួមពីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងរដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសទាំងពីរចំណងសហការយោធារវាងអាមេរិកនិងឥណ្ឌានេះត្រូវគេមើលឃើញថាគឺជាយុទ្ធសាស្ត្រទប់ឥទ្ធិពលរបស់ចិននៅក្នុងតំបន់សូមស្ដាប់ព័ត៌មានរបស់ Mom Pisay ដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃសុក្រលោកស្រីនាមាឡាស៊ីថារ៉ាម៉ាន់រដ្ឋមន្ត្រីក្រសួងការពារជាតិឥណ្ឌាបានថ្លែងប្រាប់អ្នកកាសែតថាកងទ័ពឥណ្ឌានិងកងទ័ពអាមេរិកនឹងធ្វើសមយុទ្ធយោធារួមគ្នាក្នុងទ្រង់ទ្រាយធំជាលើកទី1នៅក្នុងឆ្នាំ2019សមយុទ្ធយោធាដែលមានរាប់ទាំងកងទ័ពជើងគោកកងទ័ពជើងទឹកនិងកងទ័ពអាកាសនឹងធ្វើឡើងនៅតំបន់ឆ្នេរសមុទ្រភាគខាងកើតឥណ្ឌាការថ្លែងឲ្យដឹងនេះគឺធ្វើឡើងនៅក្រោយកិច្ចប្រជុំពិសេសមួយនៅក្រុងញូដេលីកាលពីថ្ងៃទី6កញ្ញាដោយមានវត្តមានរបស់លោក Mike Pompeo រដ្ឋមន្ត្រីការបរទេសអាមេរិកលោក Jim Mattis រដ្ឋមន្ត្រីការបរទេសអាមេរិកលោកស្រី Sushma Swaraj រដ្ឋមន្ត្រីការបរទេសឥណ្ឌានិងលោកស្រី Nirmala Sitharaman រដ្ឋមន្ត្រីក្រសួងការបរទេសឥណ្ឌាក្នុងឱកាសនោះភាគីទាំងពីរបានសន្យាផងដែរថានឹងចុះហត្ថលេខានឹងគ្នាក្នុងពេលដ៏ឆាប់ខាងមុខដើម្បីដោះដូរទិន្នន័យសម្ងាត់រវាងយោធាទាំងពីរគូកសម្គាល់ថានៅពីក្រោយភាពល្អល្អើនឹងគ្នានេះឥណ្ឌានិងអាមេរិកក៏នៅមានចំណុចមិនស្របគ្នាផងដែរបើទោះបីអាមេរិកចាត់ទុកឥណ្ឌាជាដៃគូយោធាក៏ដោយតែឥណ្ឌាបែរជាទៅចរចាទិញប្រព័ន្ធបាញ់មីស៊ីល S-400 របស់រុស្ស៊ីទៅវិញយោងតាមច្បាប់អាមេរិកប្រទេសដែលទិញអាវុធពីរុស្ស៊ីនឹងត្រូវរងទណ្ឌកម្មសេដ្ឋកិច្ចពីអាមេរិកតែទំនឹងចំណុចនេះឥណ្ឌាមានបំណងឲ្យអាមេរិកលើកលែងកុំដាក់ទណ្ឌកម្មមកលើខ្លួនប៉ុន្តែភាគីអាមេរិកបានឆ្លើយមកវិញថាគេមិនអាចធានាបានទេយ៉ាងណាមិញការយល់ព្រមធ្វើសមយុទ្ធយោធារួមគ្នានេះពេលនេះគឺអាចជាផ្នែកមួយនៃការចរចាទិញលក់អាវុធរវាងអាមេរិកនិងឥណ្ឌាមូលហេតុផ្លូវការត្រូវបានថ្នាក់ដឹកនាំទាំងសងខាងលើកឡើងពីសកម្មភាពវិទ្យារបស់ចិននៅក្នុងតំបន់អាស៊ីគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយរបស់ចិនបាននឹងកំពុងធ្វើឲ្យប្រទេសជាច្រើននៅអាស៊ីជំពាក់បំណុលចិនយ៉ាងច្រើនឥណ្ឌានិងអាមេរិកមានការព្រួយបារម្ភខ្លាចក្រែងចិនប្រើវិធីសាស្ត្រនេះដើម្បីបញ្ជ្រាបឥទ្ធិពលយោធារបស់ខ្លួននៅតាមប្រទេសទាំងនោះក្រៅពីនេះទៀតសម្ព័ន្ធភាពយោធារវាងអាមេរិកនិងឥណ្ឌាគឺជាសារគំរាមផ្ញើទៅកាន់អ៊ីរ៉ង់ឥណ្ឌាគឺជាអតិថិជនមួយដ៏ធំដែលទិញប្រេងកាតពីអ៊ីរ៉ង់ចាប់ពីថ្ងៃទី4ខែវិច្ឆិកាខាងមុខនេះទៅអាមេរិកនឹងដាក់ទណ្ឌកម្មទៅលើប្រទេសទាំងអស់ដែលហ៊ានទិញប្រេងកាតរបស់អ៊ីរ៉ង់លោកអ្នកនាងកំពុងស្ដាប់បច្ចុប្បន្នភាពពិភពលោកប្រចាំសប្ដាហ៍ RFI នៅក្នុងប្រទេសអេស្ប៉ាញក្រសួងការពារជាតិបានប្រកាសពីការលុបចោលវិញនៅកុងត្រាលក់គ្រាប់បែកបញ្ជាដោយកាមេរ៉ាស្មីត laser ចំនួន400គ្រាប់ក្នុងតម្លៃជាង10លានដុល្លារទៅឲ្យប្រទេសអារ៉ាប៊ីសាអូឌីតចំណាយទឹកប្រាក់ទាំងជាង10លានដុល្លារដែលទីក្រុងរីយ៉ាតបានបង់រួចហើយនឹងត្រូវអេស្ប៉ាញប្រគល់ត្រឡប់ទៅឲ្យអារ៉ាប៊ីសាអូឌីតវិញទោះបីក្រសួងការពារជាតិអេស្ប៉ាញមិនបានប្រាប់ពីមូលហេតុនៃការលុបកងត្រានោះក៏ដោយប៉ុន្តែគេអាចដឹងហើយថាគឺដោយសារតែអារ៉ាប៊ីសាអូឌីតបានយកអាវុធទៅធ្វើសង្គ្រាមនៅក្នុងប្រទេសយេម៉ែនសូមស្ដាប់ព័ត៌មានរបស់គុជគុនធីរ៉ាដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃពុធមុននឹងត្រូវបានបញ្ជាក់ជាផ្លូវការពីក្រសួងការពារជាតិព័ត៌មានមួយនេះត្រូវបានផ្សព្វផ្សាយដោយវិទ្យុក្នុងស្រុកមួយដែលអះអាងថារដ្ឋាភិបាលសង្គមនិយមរបស់លោកនាយករដ្ឋមន្ត្រីពេត្រូសង់ឆេបានផ្ដើមនីតិវិធីក្នុងខែកក្កដាកន្លងទៅដើម្បីលុបចោលកងត្រាលក់អាវុធឲ្យអារ៉ាប៊ីសាអូឌីតដែលចោទលេខាដោយរដ្ឋាភិបាលអភិរក្សនិយមនារដូវក្តៅឆ្នាំ2015
នៅក្នុងកុងត្រាដែលមានទឹកប្រាក់ជាង10លានដុល្លារទីក្រុងម៉ាឌ្រីដបានលក់ឲ្យទីក្រុងរីយ៉ាដនៅក្របបែកបញ្ជាដោយកាមេរ៉ាស្មីលេសឺចំនួន400គ្រាប់តែក្រសួងការពារជាតិមិនបានប្រាប់ឈ្មោះក្រុមហ៊ុនអ្នកផលិតឬធ្វើអត្ថាធិប្បាយអ្វីឲ្យបានច្រើនជាងនេះទេអ្វីដែលគេដឹងការប្រកាសរបស់ក្រសួងការពារជាតិបានធ្វើឡើងបន្ទាប់ពីរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានទទួលជួបក្រុមសកម្មជនរបស់ក្រុមអង្គការក្រៅរដ្ឋាភិបាលមាន Amnesty International, Oxfam និង Greenpeace ដែលប្រឆាំងនឹងការលក់អាវុធឲ្យអារ៉ាប៊ីសាអូឌីតតាមក្រុមអ្នកតំណាងឲ្យអង្គការក្រៅរដ្ឋាភិបាលទាំង3រដ្ឋាភិបាលទីក្រុងម៉ាឌ្រីដមិនបានសន្យាអ្វីឲ្យបានទឹកប្រកាសនៅក្នុងជំនួបនោះទេចំណែករឿងលុបកុងត្រាលក់គ្រាប់បាយចំនួន400គ្រាប់ត្រូវបានពួកគេយល់ថាមានកម្រិតតិចតួចខ្លាំងណាស់តែយ៉ាងណាក៏ដោយនេះជាសារមួយសំខាន់ខ្លាំងណាស់ដែលរដ្ឋាភិបាលអេស្ប៉ាញចង់បញ្ជូនទៅកាន់រដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតអ្វីដែលជាក្តីបារម្ភរបស់ក្រុមអង្គការក្រៅរដ្ឋាភិបាលគឺការដែលអារ៉ាប៊ីសាអូឌីតបានប្រើអាវុធទិញពីបរទេសទៅសម្លាប់ជនស៊ីវិលស្លូតត្រង់នៅក្នុងប្រទេសយេម៉ែនគួររំលឹកថាអារ៉ាប៊ីសាអូឌីតបានដឹកនាំកម្លាំងអារ៉ាប់វាយប្រហារលើពួកឧទ្ទាមហ៊ូទីសនៅយេម៉ែនដែលមកទល់ពេលនេះបានបណ្តាលឲ្យមានមនុស្សស្លាប់ចំនួន 10,000 នាក់ដែលភាគច្រើនជាជនស៊ីវិលនិងកូនក្មេងជាក់ស្ដែងក្នុងខែសីហាថ្មីៗនេះការវាយប្រហារផ្លូវអាកាសបានសម្លាប់ក្មេងយ៉ាងតិច66នាក់តាមអង្គការសហប្រជាជាតិអន្តរាគមន៍របស់អារ៉ាប៊ីសាអូឌីតនៅយេម៉ែនបានបង្កឲ្យមានវិបត្តិមនុស្សធម៌ដ៏អាក្រក់ក្នុងលោកលោកអ្នកនាងកំពុងស្ដាប់បច្ចុប្បន្នភាពពិភពលោកប្រចាំសប្ដាហ៍ RFI យើងបញ្ចប់បច្ចុប្បន្នភាពពិភពលោកក្នុងសប្ដាហ៍នេះដោយនិយាយពីប្រទេសប្រេស៊ីលកាលពីចុងសប្តាហ៍កន្លងទៅអគ្គីភ័យមួយបានលេបត្របាក់សារមន្ទីរជាតិដ៏ធំបំផុតរបស់ប្រទេសប្រេស៊ីលនៅឯទីក្រុងរីយ៉ូដេសាណេរ៉ូវត្ថុសិល្បៈវត្ថុបុរាណនិងឯកសារសិក្សាស្រាវជ្រាវដែលមានតម្លៃមហាសាលសម្រាប់វប្បធម៌និងសិល្បៈប្រេស៊ីលត្រូវបានឆេះរលាយខ្លាយជាផេះប្រធានាធិបតីប្រេស៊ីលបានលើកឡើងថានេះគឺជាសោកនាដកម្មមួយដ៏ធំធេងសម្រាប់វប្បធម៌ប្រេស៊ីលប៉ុន្តែទន្ទឹមនឹងនេះអគ្គីភ័យនេះក៏ត្រូវបានក្រុមអ្នកស្រាវជ្រាវនិស្សិតសាស្ត្រាចារ្យប្រេស៊ីលចាត់ទុកថាគឺជាលទ្ធផលនៃការប្រងើយកន្តើយមិនយកចិត្តទុកដាក់ពីសំណាក់រដ្ឋាភិបាលទៅលើការថែទាំជួសជុលនិងសុវត្ថិភាពនៃសារមន្ទីរនេះសូមស្ដាប់ព័ត៌មានរបស់ម៉មពិសេសឡើងវិញបាយយងតាមការចុះផ្សាយរបស់បណ្ដាញព័ត៌មានប្រេស៊ីលអគិភ័យបានចាប់ផ្ដើមឆេះនៅវេលាម៉ោង 7:30 នាទីល្ងាចបើទោះបីជាក្រុមពន្លត់បានប្រញាប់ប្រញាប់ធ្វើប្រតិបត្តិការតែកម្លាំងភ្លើងដ៏ខ្លាំងបានលេបត្របាក់អគារទំហំ 13,000 ម៉ែត្រការ៉េនេះសឹងតែអស់ទាំងស្រុងអ្នកនាំពាក្យក្រុមពន្លត់អគិភ័យបានលើកឡើងថាភ្លើងមានកម្លាំងខ្លាំងនិងឆេះឆាបយ៉ាងលឿនដោយសារនៅក្នុងអគារមានសម្បូរទៅដោយវត្ថុនិងសារធាតុដែលងាយឆេះជាទីបំផុតទោះជាយ៉ាងណាមកទល់ពេលនេះมันមានដំណឹងណាមួយបញ្ជាក់ថាមានមនុស្សស្លាប់ក្នុងហេតុការណ៍ដ៏អកុសលនេះទេសូមបញ្ជាក់ថាសារមន្ទីរក្រុងរីយ៉ូដេជីណេរ៉ូមានទីតាំងនៅក្នុងអាគីអតីតព្រះបរមរាជវាំងហើយត្រូវបានបើកទ្វារធ្វើជាសារមន្ទីរនៅឆ្នាំ1818សារមន្ទីរនេះបានក្លាយជាសារមន្ទីរដ៏ធំនិងមានឈ្មោះល្បីបំផុតសម្រាប់ប្រេស៊ីលនិងតំបន់អាមេរិកឡាទីនទាំងមូលវត្ថុសិល្បៈនិងវត្ថុបុរាណដ៏មានតម្លៃមហាសាលមានមិនតិចជាង20លានវត្ថុនោះទេក្នុង
នោះមានជាអាតវត្ថុសិល្បៈអេស៊ីបវត្ថុសិល្បៈរ៉ូម៉ាំងនិងជាពិសេសគឺមានក្រុងឆ្អឹងសត្វឌីណូសរនិងក្រុងឆ្អឹងមនុស្សដ៏ចំណាស់បំផុតដែលត្រូវបានគេរកឃើញនៅប្រេស៊ីលក្រៅពីវត្ថុសិល្បៈវត្ថុបុរាណទាំងនោះគឺនៅមានសំណុំឯកសារសិក្សាស្រាវជ្រាវដែលគេបានចងក្រងរក្សាទុកអស់រយៈពេល200ឆ្នាំមកនេះដែលត្រូវវិនាសសាបសូន្យដោយសារអគ្គីភ័យនេះលោក Michel Temer ប្រធានាធិបតីប្រេស៊ីលបានប្រកាសថាការបាត់បង់នេះគឺជាសោកនាដកម្មដ៏ធំធេងសម្រាប់វប្បធម៌សិល្បៈនិងការស្រាវជ្រាវប្រវត្តិសាស្ត្ររបស់ប្រេស៊ីលដោយឡែកលោកអគ្គនាយករងនៃសារមន្ទីរបានថ្លែងថាអគ្គីភ័យនេះបានធ្វើឲ្យលោកនិងក្រុមការងារអស់សង្ឃឹមអស់កម្លាំងចិត្តធ្វើការហើយព្រមជាមួយនឹងទឹកចិត្តពោពេញដោយកំហឹងថែមទៀតផងលោកលើកឡើងថាសារមន្ទីរនេះត្រូវបានរដ្ឋាភិបាលមិនយកចិត្តទុកដាក់ហើយក៏មិនដែលបានទទួលការទំនុកបម្រុងផ្នែកថវិកាឲ្យបានគ្រប់គ្រាន់ដើម្បីជួសជុលថែទាំឲ្យត្រឹមត្រូវតាមស្តង់ដារការពារគ្រោះអគ្គីភ័យនោះទេដូចគ្នាដែរលោករដ្ឋមន្ត្រីក្រសួងវប្បធម៌ប្រេស៊ីលបានទទួលស្គាល់ថាអគ្គីភ័យនេះគឺជាលទ្ធផលនៃកង្វះខាតនិងបញ្ហាបូកបន្ថែមគោលលើគ្នាជាច្រើនឆ្នាំមកហើយលោកបន្ថែមថាកាលពីឆ្នាំ2015ក្នុងអាណត្តិលោកស្រីឌីលម៉ារូសេហ្វរដ្ឋាភិបាលបានសម្រេចបិទទ្វារសារមន្ទីរនេះជាបណ្ដោះអាសន្នដោយសារតែគ្មានថវិកាគ្រប់គ្រាន់ក្នុងការជួសជុលថែទាំគួរក៏សម្គាល់ដែរថាអគ្គីភ័យនេះបានបង្កជាកំហឹងរិះគន់ទៅលើថ្នាក់ដឹកនាំនយោបាយពីសំណាក់និស្សិតសាស្ត្រាចារ្យនិងអ្នកស្រាវជ្រាវប្រេស៊ីលអ្នករិះគន់បានលើកឡើងអំពីអំពើពុករលួយរបស់ថ្នាក់ដឹកនាំហើយរដ្ឋាភិបាលពុំបានប្រើថវិការដ្ឋឲ្យបានសមរម្យក្នុងការជួយលើកកម្ពស់អភិវឌ្ឍថែទាំវិស័យវប្បធម៌និងសារមន្ទីរបុរាណនេះទេក្រុមអ្នកតវ៉ារិះគន់មានគម្រោងធ្វើបាតកម្មនៅខាងមុខសារមន្ទីរដែលឆេះនៅថ្ងៃច័ន្ទនេះថែមទៀតផង។